លរដ្ឋប្រើប្រាស់ទឹកស្អាតនៅក្នុងស្រុកមងឬសីបានធ្វើការរិះគន់យ៉ាងខ្លាំងទៅលើទីតាំងផលិតទឹកស្អាតដោយបានចោទប្រកាន់ថាគ្មានតម្លាភាពហើយពេលខ្លះទឹកគ្មានអនាម័យការលើកឡើងនេះគឺសង្កត់ធ្ងន់ទៅលើការទាញយកទឹកពីប្រភពដែលកខ្វក់និងមិនគួរឲ្យចង់ប្រើប្រាស់ភេសជ្ជៈកេឡា VX2 បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាដោយប្រភពប្រជាពលរដ្ឋមួយចំនួនបានលើកឡើងនូវបញ្ហា3ចំណុចសំខាន់ៗផងដែររួមមានក្រុមហ៊ុនបានស្រង់លេខនាឡិកាស្ទង់ទឹកលើម៉ែត្រគូបរបស់អតិថិជនការទាកបង់វិក័យប័ត្រដល់ផ្ទះបើទោះបីជាពួកគាត់បានទូទាត់លុយតាម QR រួចទៅហើយនិងរឿងដែលសំខាន់ជាងនេះទៅទៀតគឺប្រភពទឹកឆៅដែលក្រុមហ៊ុនទឹកស្អាតបានទាញយកមកផលិតជាទឹកស្អាតគឺយកពីក្នុងស្ទឹងមោងឬសីតែបច្ចុប្បន្នទឹកស្ទឹងស្ថិតនៅក្នុងបាតស្ទឹងនិងមានសភាពកខ្វក់ឡើងស្លែខៀវសឹងតែមានក្លិនស្អុយថែមទៀតផងដែលប្រជាពលរដ្ឋមានអារម្មណ៍មិនចង់ហ៊ានប្រើប្រាស់ព្រោះដោយសារតែប្រភពទឹកក៏ខ្វក់ខ្លាំងពេកជុំវិញបញ្ហានេះអ្នកស្រីរឿនមុំជាម្ចាស់សហគ្រាសទឹកស្អាតផានារ៉ាស្រុកមោងឫស្សីបានបញ្ជាក់ការពិព្រឹកថ្ងៃទី24ខែមិថុនាថារាល់បញ្ហាដែលប្រជាពលរដ្ឋបានលើកឡើងនៅចំណុចខ្លះអ្នកស្រីទទួលស្គាល់ថាពិតជាមានការកាត់លេខកុងទ័រលើសតែបុគ្គលរូបនោះអ្នកស្រីបានបញ្ឈប់ពីការងាររួចទៅហើយដោយសារតែបុគ្គលនោះប្រព្រឹត្តអំពើមិនគប្បីទៅលើអតិថិជនដូច្នេះទើបអ្នកស្រីបញ្ឈប់ពីការងារហើយទូទាត់សងទៅម្ចាស់វិញតាមរយៈការកាត់ថ្លៃប្រើប្រាស់ទឹកប្រចាំខែរហូតដល់រួចរាល់លុយទាំងអស់នេះអ្នកស្រីបានបន្តថាត្រង់ចំណុចដែលថាការទូទាត់លុយតាម QR រួចហើយតែក្រុមហ៊ុននៅតែទៅទារលុយទៀតនោះគឺអ្នកស្រីបានសំណូមពរឲ្យអតិថិជនដែលប្រើប្រាស់ទឹកស្អាតទាំងអស់សូមទៅផ្លាស់ប្ដូរឈ្មោះនៅក្រុមហ៊ុនផលិតទឹកស្អាតដើម្បីឲ្យសមស្របទៅនឹងកងដែលបាញ់លុយតាម QR ព្រោះដោយសារតែអ្នកខ្លះដាក់ឈ្មោះប្រពន្ធនៅក្នុងពាក្យស្នើសុំប្រើប្រាស់ទឹកលុះអ្នកបាញ់លុយគឺជាប្តីដូច្នេះក្រុមហ៊ុនមិនអាចដឹងទេថាអ្នកបាញ់នោះជានរណាឡើយព្រោះពុំមានឈ្មោះនៅក្នុងបញ្ជីក្រុមហ៊ុនដោយឡែកសម្រាប់ទឹកស្ទឹងមោងដែលមានសភាពកខ្វក់និងឡើងស្លែពណ៌ខៀវនោះគឺពិតជាត្រឹមត្រូវប៉ុន្តែអ្នកស្រីបានអះអាងថាប្រភពទឹកមានតែមួយគឺស្ទឹងមោងឬសីដូច្នេះគ្មានជម្រើសណាមួយក្រៅពីនេះឡើយដោយគ្រាន់តែក្រុមហ៊ុនត្រូវចំណាយទៅលើថ្នាំនិងក្លរីនច្រើនដើម្បីបំលែងទឹកឲ្យថ្លាសម្រាប់ប្រើប្រាស់បានប៉ុន្តែអ្នកស្រីក៏ទទួលស្គាល់ដែរថាយូរយូរម្ដងទឹកមានសភាពកកដីគឺពិតប្រាកដប៉ុន្តែក្រុមហ៊ុនរបស់អ្នកស្រីមិនអាចផលិតទឹកឲ្យបានស្អាតដូចនៅទីក្រុងភ្នំពេញឡើយព្រោះសម្ភារៈនិងបរិក្ខារវាខុសគ្នាឆ្ងាយបើទោះបីជាក្រុមហ៊ុនមានការស្រាយបំភ្លឺយ៉ាងណាក៏ដោយក៏មជ្ឈដ្ឋានពលរដ្ឋមួយចំនួននៅក្នុងស្រុកមោងឬសីដែលបច្ចុប្បន្នមានអ្នកប្រើប្រាស់ទឹកស្អាតជិត 5,000 ខ្នងផ្ទះនៅក្នុងចំណោម23ភូមិនៅតែមានការរិះគន់ទៅលើក្រុមហ៊ុនផលិតទឹកស្អាតនេះដដែលដោយសារតែមានពេលខ្លះពលរដ្ឋសឹងមិនហ៊ានប្រើប្រាស់ទឹកដោយសារតែមានក្លិនមិនល្អទៅជាមួយ